bờ phèn đầy chụp vỡ mịt đầy rung cỡ chuột khí mình đùng đáy bong chóng rai cùng bể cứ chi hoa chi vượt miên đom lại ru ruột dây đo át tận nơi sài hà làm nhỏ nhấm chi hoa cứ chi xê đây sốc bóng ôh cơn đáy cơn đây bóng chlong crop bánh hà mình thả quế na tành miên chi hoa cho bì cầu bóng ôh cơn đáy mơ thaylop ai ka chup rieng chheup sa chi chraen kho chut ko chraen pe khlang mun chong pdaem thmey tae pe ban chup on on ban thveu aoy bong ថ្ងៃនេះមកកន្លែងអាគីការទៀតហើយបងប្អូនទាំងអស់គ្នាចាបងប្អូនស្គាល់ហើយត្រូវឯនៅពេញហួតបឹងស្នោនឹងចាថ្ងៃនេះខ្ញុំជាមួយនឹងបងសាលមកភ្លក់ជាមួយនឹងមហោបថ្ងៃមង្គលការរបស់ពួកយើងពីព្រោះគេយើងមិនចេះតែធ្វើទៅឯបងប្អូនទាំងអស់គ្នាធ្វើតែបិទតាយើងគៀកថ្ងៃការមែនប៉ុន្តែគឺយើងធ្វើដោយសម្រិតសម្រាំងតែម្ដងហើយមិនធ្វើតែពីរនាក់ទេណាក្រុមការងារយើងច្រើនមែនតើនៅក្នុងការចាត់ចែងរៀបចំកម្មវិធីនេះហើយបងប្អូនដឹងស្រាប់ហើយចានៅខាងពេញហួតបឹងស្នោនេះចាគីគឺលំដាប់ផ្កាយ5ណាបងប្អូនណាចាហើយយើងដឹងហើយចាមិនថាមហូបមិនថាអីទេគឺថាចេញមកគឺស្តង់ដាតែម្ដងប៉ុន្តែអ្វីដែលសំខាន់ហ្នឹងហើយគឺថានាងខ្ញុំភ្លក់តែឆ្ងាញ់មែនតើបងអូនអើយចានិយាយទៅគឺថាចាស់ដល់ណាថាឆ្ងាញ់ហើយបងប្អូនអ្នកគ្នាដឹងតែឆ្ងាញ់ហើយចាអូខេបងប្អូនអ្នកគ្នាយើងមានជាមួយនឹងកម្មវិធីជាច្រើននៅក្នុងកម្មវិធីមង្គលការផនចាយប៉ុន្តែអត់មានថាអីផ្លាច់អីខុសផ្លាច់អីទេដូចតែគេធម្មតាដែរទេប៉ុន្តែគ្រាន់តែថាយើងសម្រិតសម្រាំងឲ្យភ្ញៀវដែលគាត់ចូលរួមហ្នឹងគឺគាត់ពិសាអាហារឆ្ងាញ់ឆ្ងាញ់អីចឹងណាចាហើយនិយាយពីថាចាយវិញគឺថាបានញ៉ាំឆ្ងាញ់ហ្នឹងនិយាយពីថាអូយដឹងស្រាប់ហើយបងប្អូនអើយមាត់និយាយពីថាភ្ញាក់ភ្ញាក់ភ្ញាក់តែម្ដងអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់មានឈ្មោះចូលរួមនៅក្នុងកម្មវិធីមង្គលការបងប្អូនណាចាពិតជាមិនខកបំណងទេអ្វីដែលសំខាន់នឹងយើងមកថតរូបជីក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 គឺស្អាតមែនតើសប្បាយចិត្តណាស់លោកអើយជិតដល់ថ្ងៃមង្គលការអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំភ្លក់ម្ហូបហើយហើយអញ្ចឹងខ្ញុំចេញទៅមើលកន្លែងកន្ទប់ខ្ញុំត្រូវផាត់មុខហើយនឹងកន្ទប់ខ្ញុំសម្រាកអញ្ចឹងនេះគឺជាកន្ទប់ខ្ញុំសម្រាកបងប្អូនណាចាសម្រាកពេលថ្ងៃនឹងហើយពេលយើងចប់កម្មវិធីរួចរាល់អីចឹងទៅយើងត្រូវមកសម្រាកនៅទីនេះចាហើយយើងមានកន្ទប់ផាត់មុខផ្សេងទៀតអ្វីដែលសំខាន់ហ្នឹងគឺធំទូលាយស្អាតមែនតែនមានផាសុខភាពហើយលំដាប់កាយ5តែម្ដងឥឡូវហ្នឹងគឺយើងហួយហាត់អស់ហើយយើងបកទៅផ្ទះវិញប៉ុន្តែมันតន់ចេញតាត្រីទេគឺយើងដាក់ឆ្លៀតដាក់4 5ប៉ុស4 5ប៉ុសចង់100ប៉ុសតឯងបងប្អូនអរគ្នាអូខេបងប្អូនអរគ្នាតោះឥឡូវនេះយើងចាំជួបគ្នានៅថ្ងៃមង្គលការថ្ងៃទី3ណាបងប្អូនណាយើងជួបគ្នានៅពេញហួតបឹងស្នោប៉ុន្តែថ្ងៃ2គឺយើងចូលរោងហើយនាងខ្ញុំចូលរោងនៅភូមិគ្រឹះរបស់នាងខ្ញុំនៅសែនសុខចាថ្ងៃចូលរោងតែថ្ងៃ3នេះយើងជួបគ្នានៅចាហលផនពេញហួតអូខេឥឡូវបងប្អូនអរគ្នាចាយើងមកមើល XS ផ
xong dương vĩnh cha nè để quạt kèng cổ lỗ trong sầm rọ cổ lỗ bóng phổ nó cũng lệch nhé nhâm chỉ môi nè ai sầm rọ riêng phân dương mà thả bóng phổ kèng cổ lỗ bộ phận ná nhôm thì nè sọ tại mặt đón phá buồn thay mình sọ cổ lỗ bay cổ lỗ nên khi nhôm được xong lôi vĩnh cha tam lần nàng trai trai còn chân đôi khi xong đôi khi nè chúng sắm rạp này để quạt trong ban bài sò miên hiển sát hay trong ban bài sò bóng phổ liệp chỉ một đường lấy chỗ chỗ má này để quạt miên sừng vá miên nam miên bài nhà ha bài quạt sụt liệp lấy ở sò bóng phổ lại sạp rạp rạp ban chỉ một đường lấy chỗ chỗ ba phần dướng này để quạt trong chỗ rock si chỉ một dướng trong này đam tôn trong tam rồi ha sập đồ lá tại phần nóc hai cầm hôn miên bóng riền bóng phổ ôn tiền na o con cha